ដែលការពៀក្បួនអាស៊ានបាទកម្ពុជាកិច្ចប្រជុំអាស៊ាននឹងនៅរង្វង់មូលនេះនឹងគាត់ខាត់បានបាទអញ្ចឹងគឺជួយដាក់ចំណងជើងឲ្យបងបងខាត់ខ្លួនបានជន់សង្ស័យម្នាក់ធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីជនជាតិបរទេសបានហើយព្យាយាមរត់តែរត់រួចបាទរត់រួចត្រូវបានកម្លាំងសមត្ថកិច្ចខាត់ខ្លួនបានបាទទីតាំងនេះគឺនៅតាមបណ្ដោយផ្លូវជាតិលេខ5ដែលស្ថិតនៅក្នុងសង្កាត់ស្រាច់ចោបាទខណ្ឌដូនពេញគឺរាជធានីភ្នំពេញបាទប្រិមិត្តបាទបងអពេលមុនដំបូងគាត់ឆក់ពីកន្លែងណាបងមិនដឹងហ៎បាទអបាក Yes, sir. Okay.ប្រិមិត្តគាត់ឆក់ពីម្ដុំយើងខាងនេះស្ពានបាទឆក់ពីមុខសាលារៀនវត្តភ្នំយើងហ្នឹងកែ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 ងសាលារៀនវត្តភ្នំហ្នឹងបាទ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 ឡៃចាន់ដើមករីបាទឡៃចាន់ដើមករីបាទម្ដុំសាលាយើងកូឡាបបាទឲ្យគាត់រត់បាទជន់សង្ស័យរូបហ្នឹងឆក់ឆក់បានសម្រាប់យើងបងឆក់យល់បានទូសាបានមកដែរអរមែនចង់និយាយថាពេលហ្នឹងគាត់ឆក់បោះជនជាតិហ្នឹងបានទូសាប់មកអត់បងអមឯងបងនៅជនជាតិហ្នឹងសាប់នៅជនជាតិឆក់ហើយអរពេលហ្នឹងគេលោឆក់បានមកហើយគាត់រត់ម្ដងហ្នឹងមកយកទូសាប់វិញបានទេបងហ្នឹងហើយយកបានអូពេលហ្នឹងឆក់បានសម្រាប់ហើយបានឆក់បានហើយវារត់គាត់រត់ម្ដងហ្នឹងគាត់រត់តាមហ្នឹងហើយអូរត់តាមហើយបានយកទូសាប់បានវិញមកបងបាទបាទចង់មកប្រិមិត្តឥឡូវក៏ពងតែបង្កការភ្ញាក់ផ្អើលដល់សំណាក់បងប្អូនប្រជាពលរដ្ឋគាត់នៅទីនេះណាបាទហើយអញ្ចឹងសូមបញ្ជាក់ថាមុនពេលកើតហេតុជនសង្ស័យរូបនេះគាត់ធ្វើសកម្មភាពបាទឆក់ទូរស័ព្ទដៃពីជនជាតិបរទេសម្នាក់នេះបាទពីម្ដុំយើងសាលាកលាប់បាទម្ដុំសាលាកលាប់ហើយគាត់ព្យាយាមរត់ពីត្បូងហ្នឹងមកជើងហ្នឹងមកដល់លុះមកដល់ចំណុចចិត្តផ្សារតូចនេះបាទតាមដោយផ្លូវជាតិលេខ5ណាចិត្តដល់មណ្ឌលសុខភាពយើងចតុមុខហ្នឹងបាទត្រូវបានកម្លាំងសមត្ថកិច្ចក៏ដោយជាពលរដ្ឋឡោមព័ទ្ធចាប់បានព្រោះជនជាតិបរទេសនេះប្រហែលជាគាត់ស្រែកបាទស្រែកឲ្យគេជួយអញ្ចឹងទៅណាហើយត្រូវបានកម្លាំងការពារព្រំប្រទល់នេះបាទខាងអន្តរាគមន៍ហ្នឹងគាត់
គាត់ឃើញក៏រត់ដេញចាប់បានបាទគាត់ខ្លួនបានហើយបកុលទូសាប់ឲ្យជនជាតិបរទេសរូបនេះវិញហើយបាទប្រិមិត្តបាទឥឡូវកម្លាំងសមត្ថកិច្ចលោកបានរាយការទៅកម្លាំងប៉ោះបាទទៅកម្លាំងប៉ោះយើងស្រែចោបាទចាំឲ្យប៉ោះស្រែចោលោកមកយកព្រោះទឹកដីនេះគឺទឹកដីសកាត់ស្រែចោបាទខណ្ឌដូនពេញរាជធានីភ្នំពេញផងដែរបាទបាទបាននេះឥឡូវលោករងប៉ោះបាទស្រែចោបានមកដល់ហើយបាទកម្លាំងមានសមត្ថកិច្ចខាងប៉ោះស្រែចោលោកបានចុះមកដល់ហើយបាទបាទជួយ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 នេះនេះតន់ឆក់ក៏វាដាក់ឡានឆក់ពីមកក្លាបមកឥឡូវបងមកមួយមិញជួយគាត់ចេះបោកចេះបោកប្រែទៅណាបាទបាទប្រិមត្តរិទ្ធជនឥឡូវកំឡុងមានសមត្ថកិច្ចបាននៃប៉ោះស្រែចោបាទគាត់ចុះមកដល់ហើយបាទគាត់ចុះមកដល់ហើយកំពុងតែចាប់វាខ្នោះបាទជនសង្ស័យរូបនេះទៅកាន់ប៉ោះស្រែចោឬក៏បញ្ជូនទៅអធិការដ្ឋាននគរបាលខណ្ឌដូនពេញទោះសួរបងឈុតខ្មៅបងពេលហ្នឹងបងមិនជឿប្រន់គាត់ចាប់ឬក៏បងអ្នកចាប់គាត់អ្នកចាប់គាត់កងកម្លាំងអន្តរាគមន៍ពិសេសបន្តែគាត់ឲ្យគាត់មានឈ្មោះថាចាប់ប្រជាជនខុសអត់មានមូលហេតុអីចឹងណាបងបាទបាទប្រិមត្តរិទ្ធជនឥឡូវកំឡុងមានសមត្ថកិច្ចលោកបាននឹងបញ្ជូនបាទជនសង្ស័យរូបនេះទៅកាន់ប៉ុស្តិ៍យើងស្រែចោហើយបាទអញ្ចឹងរួមជាមួយនឹងកំឡុងមានសមត្ថកិច្ចនៃការពៀក្បួនគណៈប្រតិភូបាទកិច្ចប្រជុំអាស៊ានហ្នឹងលោកឃើញបាទលោកឃើញជនសង្ស័យរូបនេះធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីជនជាតិបរទេសពីមុខសាលាយើងបាទសាលាកាឡាបបានសាលាកាឡាហើយរត់ពីកន្លែងសាលាការ៉ាបហ្នឹងមកខាងជើងហ្នឹងមកជើងស្ពានហើយត្រូវបានប្រជាពលរដ្ឋគាត់ឡោមព័ទ្ធចាប់ជាមួយនឹងកម្លាំងសមត្ថកិច្ចបាទកងអន្តរាគមន៍ដៃឆោកាពីគោដៅយើងកពូលអាស៊ាននេះបាទគឺលោកដាក់យាមកាពីគោដៅហ្នឹងគឺធ្វើការឃាត់ខ្លួនបានឥឡូវគាត់បញ្ជូនទៅហើយបាទបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌដូនពេញបាទដើម្បីសួរនាំបន្តទៀតផងដែរបាទប្រិមត្តជនបាទអរគុណណាប្រិមត្តខ្ញុំបាទពលកំសុខសូមបិទបញ្ចប់ការផ្សាយ live តែត្រឹមនេះសូមអរគុណចំពោះការយកចិត្តទុកដាក់បាទតាមដានទស្សនាការផ្សាយ live ផ្ទាល់របស់ក្រុមហ៊ុនសាព័ត៌មាន BBN បាទខ្ញុំបាទពលកំសុខសូមខន្តីជាស្រ័យភ័យទោសបាទដោយមិនបានដាក់ចំណងជើងឬមួយក៏ធ្វើអត្ថាធិប្បាយដល់មិនបានកោះក្បាយជុំវិញរឿងនេះបាទសូមអរគុណសូមគោរពលាបាននឹងជម្រាបលា